ឥឡូវនេះសូមមកមើលសៀវភៅ Try Unsung វេយ្យាករណ៍ទី 11 រហូតដល់ទី 16 វេយ្យាករណ៍ទី 11 គឺតិដែលមានន័យថាដែលមានឈ្មោះថាឬក៏ដែលថាតិគឺប្រើប្រាស់ជំនួសឲ្យពាក្យថាតុយឺដែលវាបង្ហាញអំពីឈ្មោះអញ្ចឹងយើងប្រើតិជាមួយនឹងនាមឧទាហរណ៍ទី1さっき上田さんって人が訪ねてきましたよお知り合いですかគ្រានេះមានថាអំបញ្ញមិញមនុស្សដែលមានឈ្មោះថាអ៊ឺេដាសាំងបានមកលេងតើជាអ្នកដែលស្គាល់គ្នាឬទី2 A 長野県の戸隠ってところ知ってる B うん最近人気だって聞いたよគ្រានេះមានន័យថា A តើអ្នកស្គាល់ទីកន្លែងដែលមានឈ្មោះថា Togakushi នៅខេត្ត Nagano ដែរឬក៏អត់ B បាទឬក៏ចាស់ស្គាល់ខ្ញុំឮថាជាទីកន្លែងដែលកំពុងតែពេញនិយមនៅពេលថ្មីនេះវេយ្យាករណ៍ទី12គឺសាសេតិមរ៉ាល់ដែលមានន័យថាទទួលបានការអនុញ្ញាតឲ្យធ្វើអ្វីមួយសាសេតិមរ៉ាល់គឺប្រើប្រាស់នៅពេលដែលទទួលបានការអនុញ្ញាតពីនរណាម្នាក់ដើម្បីឲ្យខ្លួនឯងបានធ្វើអ្វីមួយហើយក៏ប្រើប្រាស់បង្ហាញអំពីការថ្លែងដំណរគុណចំពោះការអនុញ្ញាតនោះផងដែរក្រៅពីទម្រង់សាសេតិមរ៉ាល់ក៏គេអាចប្រើប្រាស់ទម្រង់សាសេតិគ្រេរឹកក៏បានតិមរ៉ាល់ហើយនិងគ្រេរឹកប្រើប្រាស់ជាមួយគេហសព្ទទម្រង់សាសេតិឧទាហរណ៍ទី1この会社は自分の意見を自由に言わせてくれるគ្រានេះមានន័យថាក្រុមហ៊ុននេះគឺអនុញ្ញាតឲ្យនិយាយគំនិតខ្លួនឯងដោយសេរីទី2ここに荷物を置かせてもらってもいいですかគ្រានេះមានន័យថាតើអាចអនុញ្ញាតឲ្យខ្ញុំដាក់អីវ៉ាន់នៅទីនេះបានដែរឬទេវេយ្យាករណ៍ទី13គឺសាសេរ៉ារឹដែលមានន័យថាត្រូវបានគេប្រើឲ្យធ្វើអ្វីមួយសាសេរ៉ារឹគឺប្រើប្រាស់នៅពេលដែលចាំបាច់ត្រូវតែធ្វើនៅការងារអ្វីមួយដែលខ្លួនមិនចង់ធ្វើនៅពេលដែលគេប្រើឲ្យយើងធ្វើខាងក្រោមនេះគឺជាការបំបែកទម្រង់គេហសព្ទទៅជាទម្រង់ស៊ីគីកេដែលយើងហៅថាសាសេរឹហើយនិងទម្រង់ស៊ីគីអ៊ឺកេមីកេដែលយើងហៅថាសាសេរ៉ារឹអញ្ចឹងសូមអ្នកទាំងអស់គ្នាមើលការបំបែកទម្រង់នេះដោយខ្លួនឯងឧទាហរណ៍ទី1子供の時テストの成績が悪いと父にトイレ掃除をさせられたគ្រានេះមានថាកាលពីនៅតូចនៅពេលដែលលទ្ធផលនៃការប្រឡងមិនល្អគឺត្រូវបានឪពុកប្រើឲ្យបោសសម្អាតបន្ទប់ទឹកទី2学生の時いつも先輩に飲み物を買いに行かされたគ្រានេះមានន័យថាកាលពីនៅជាកូនសិស្សគឺត្រូវបានរៀមច្បងនឹងឲ្យប្រើទៅទិញភេសជ្ជៈជាញឹកញាប់វេយ្យាករណ៍ទី14គឺការឹដែលការឹយើងប្រើប្រាស់សម្រាប់បង្ហាញពីអារម្មណ៍របស់អ្នកដទៃការឹគឺត្រូវបានប្រើប្រាស់សម្រាប់បង្ហាញអំពីស្ថានភាពឬក៏ពាក្យដែលបង្ហាញអំពីអារម្មណ៍របស់អ្នកដទៃជាទូទៅការឹគឺមិនត្រូវបានប្រើប្រាស់សម្រាប់បង្ហាញអារម្មណ៍របស់ខ្លួនឯងនោះទេការឹគឺប្រើប្រាស់ជាមួយនឹងគុណនាមភេទ x ដោយយើងលុប x ចោលជាមួយនឹងគុណនាមភេទណាហើយនឹងគេហសព្ទទម្រង់តៃដោយយើងលុប x ចោលដែរឧទាហរណ៍ទី1彼は試合に負けて悔しがっているគ្រានេះមានថាគាត់មានអារម្មណ៍សោកស្ដាយខ្លាំងណាស់ដោយប្រកួតចាញ់គេទី2寒い日は猫も外へ出たがらないគ្រានេះមានថានៅថ្ងៃដែលរងាខ្លាំងសូម្បីតែឆ្មាក៏មិនចង់ចេញទៅខាងក្រៅផងដែរការិគឺជានាមដែលមានន័យថាមនុស្សដែលមានអារម្មណ៍បែបនោះជាញឹកញាប់ដូចជាអាស៊ឺការីសាមឺការីខូវ៉ាការីជាដើមឧទាហរណ៍私は
寒がりだから冬が苦手だឃ្លានេះមានន័យថាដោយសារតែខ្ញុំមានអារម្មណ៍ថារងាខ្លាំងដូច្នេះហើយខ្ញុំគឺខ្សោយនៅក្នុងរដូវរងាវេយ្យាករណ៍ទី15គឺតតតាន់ដែលមានន័យថាភ្លាមៗតតាន់គឺត្រូវបានប្រើប្រាស់សម្រាប់បង្ហាញអំពីស្ថានភាពដែលបានកើតឡើងភ្លាមៗបន្ទាប់ពីសកម្មភាពអ្វីមួយតតាន់គឺយើងប្រើប្រាស់ជាមួយនឹងកិរិយាសព្ទទម្រង់តយើងក៏អាចប្រើតតាន់ឬក៏តតាន់នេះក៏បានឧទាហរណ៍ទី1 立ち上がった途端目の前が暗くなったឃ្លានេះមានន័យថានៅពេលដែលក្រោកឈរភ្លាមគឺនៅពីមុខរបស់ខ្ញុំគឺងងឹតភ្លាមទី2彼は相手が社長だと知った途端急に丁寧に話し始めたឃ្លានេះមានន័យថាគាត់នៅពេលដែលដឹងថាដៃគូរបស់គាត់គឺជាប្រធានក្រុមហ៊ុនភ្លាមគឺគាត់បានចាប់ផ្ដើមនិយាយដោយសុភាពរាបសារភ្លាមតែម្ដងចំពោះឃ្លានៅបន្ទាប់តតាន់គឺយើងមិនអាចប្រើប្រាស់ក្នុងករណីដែលបង្ហាញអំពីឆន្ទៈរបស់អ្នកនិយាយបានទេឧទាហរណ៍学校を出た途端私は走るつもりだអញ្ចឹងទម្រង់នេះគឺつもりហ្នឹងគឺបង្ហាញអំពីឆន្ទៈរបស់អ្នកនិយាយអញ្ចឹងឃ្លានេះគឺមិនត្រឹមត្រូវទេមានន័យថាឃ្លានេះគឺយើងមិនអាចប្រើប្រាស់បានទេវេយ្យាករណ៍ទី16គឺដាសឹដែលវាបង្ហាញពីអ្វីមួយដែលកើតឡើងភ្លាមៗដាសឹគឺត្រូវបានប្រើប្រាស់នៅពេលដែលអ្វីមួយកើតឡើងភ្លាមៗឬក៏ចាប់ផ្ដើមភ្លាមៗកិរិយាសព្ទដែលប្រើជាមួយនឹងដាសឹគឺជាកិរិយាសព្ទទម្រង់ますឧទាហរណ៍ទី1さっきまで笑っていた赤ちゃんが急に泣き出したឃ្លានេះមានន័យថាកូនង៉ែតដែលសើចអំបែងមិញនេះក៏បានយំភ្លាមៗទី2突然大雨が降り出し人々は慌てて建物の中に入ったឃ្លានេះមានន័យថាភ្លៀងក៏បានធ្លាក់ចុះមកភ្លាមៗមនុស្សម្នាទាំងឡាយក៏នាំគ្នាស្លន់ស្លោរត់ចូលទៅក្នុងអគារវីដេអូដែលបានមើលមកក្នុងថ្ងៃនេះគឺសូមបញ្ចប់ត្រឹមប៉ុណ្នេះសូមអរគុណ